កັບមួយហើយក៏ម៉ាធីថែលតាណាម៉ាធីថែលកាត់ចូលមកប្រឆោតមួយ Hurricane អូមិនមែន Ken ទេ Leon Gretzka ចូល 1-0 លុយណាស់បងប្អូននេះណា Leon Gretzka ការបញ្ឆោតនិងការសហការគ្នាប៉ះទៅប៉ះមកហើយក៏បញ្ជូនមានឱកាសសុទ្ធតែម្ដងនៅក្នុងប្រអប់គ្រោះថ្នាក់របស់ Union បើកឡើងមកគ្រាប់នេះក៏មិនសូវជាសบายចិត្តដាស់ណាដែរសម្រាប់ Thomas Muller អូ Thomas Tuchel Thomas Muller Thomas Tuchel បាទគ្រូបង្វឹករបស់ Bayern Munich បាទអតីតគ្រូបង្វឹករបស់ Tao Kiel Chelsea បាទនេះប្រឆោតបងប្អូនយល់ណាហើយក៏ទប់ជើងឆ្វេងសុទ្ធស្ដាំយកតែម្ដងបាទនេះបានអូបានត្រឹមតែឈរមើលបាទលោតបន្តិចដែរបណ្ណែដាក់ចកេះហើយអញ្ចឹងម៉ាទីថែលល្អហើយ Thomas Muller ក៏គេប្រឆោតអែមដែរបាទនៅក្នុងប្រអប់នឹងគៀកគ្នាជាមួយនឹង Ken ប៉ុន្តែ Gretzka ក៏សុទ្ធបានមុនបាទយ៉ាងម៉េច 50% អញ្ចឹងទៅសុទ្ធស្ដាំផ្ទះបានហើយក៏ទូលមកក្បាលទៅវិញមិនទាន់តាឆ្ងាយទេតែទម្លាក់ទប់មួយសិនមិនទាន់មានឱកាសសុទ្ធស្ដាំទៀតហើយហូយទាត់ស្រួចដែរប៉ុន្តែ Manuel Neuer សង្គ្រោះបានអ្នកចាំទីរបស់បាយាន់ម៉ូនីកទស្សនារូបភាពបញ្ជាក់ស្លាប់វិញមួយជើងស្ដាំនេះកាចដែរកោងធ្លាក់ទៅក្រោមបងប្អូនយល់ណាបាទបញ្ជូនមកស្លាប់ខាងស្ដាំជាបន្តឱកាសកັບមួយផុតហើយក៏មួយជើងឆ្វេងផ្លោងទៅស្លាស់ដែរហ្វីលេមួយជើងឆ្វេងអូយទះបានពីManuel Neuer អូហូសុទ្ធស្អាតដែរសង្គ្រោះបានពីបីលើកហើយសម្រាប់ Neuer បងប្អូនយល់ណាអ្នកចាំទីរបស់ក្រុម Bayern Munich មួយជើងឆ្វេងហ្វីលេនេះកោងធ្លាក់មកអូបាទមិនទះទេចូលបាញ់មិញល្អជាងពេលនឹងទីចាញ់ Aston Ken សុទ្ធស្ដំ Hurricane អូយបានមកគ្រាប់ទៀតហើយ Ken សុទ្ធស្អាតណាស់ Free Kickចូល 2-0 តង់ទី1ចុងម៉ោង45នាទីទៅហើយបាយិនម៉ូនីកដាក់បានមកគ្រាប់ទៀតលុយណាស់ Hurricane អូមិនអាចសង្គ្រោះបានទេ Ronaldo របូតពីគ្រាប់ត្រឹមតង់ទី1 Thomas Tuchel ទៅមុខលើស្ងួតពីគ្រាប់ហ្នឹងអត់មានញឹមតិចមើលញឹមតិចមើលគ្រូបាទថាមកគ្រាប់ទី1នេះខ្ជិលញឹមគ្រាប់ទី2 Ken សុទ្ធចូលពីចង្ងាយនេះ Free Kick អូបាទ Pavlovic ជាសហការបឆោតអ្នកសុទ្ធ Kenមើលល្អនោះល្អបងប្អូនយើងមកជើងស្ដាំនេះគឺកោងមកហើយក៏កោងចូលតែហ្មងអូលោតចាប់ខុសរណៅដូចក្មេងណារណៅចម្ពូមុនទីងកັບមួយផុតចម្ពូក្រោះចូលហើយសុទ្ធស្ដាំ Thomas Muller បានមកក្រមគេងឯងហើយ Muller ល្អណាស់ធុំម៉ាស់ Muller បងប្អូនយើងណាសុទ្ធបានមកក្របហើយ 3-0 50នាទីចូលមកដល់តទី2ត្រឹមរយៈពេល7នាទីបានមកក្របទៀតសម្រាប់បាយិនម៉ូនីក Union បែកឡើងចាប់ផ្ដើមងែមងាមឲ្យម្ចាស់ផ្ទះឲ្យបាយិនស៊ីច្រើនពេកហើយបាទលុតដល់15ដល់13ក្របបងប្អូនយើងច្រើនអមិញចេះបើកឡើងបើកឡើងចាប់ផ្ដើមងែមងាមឲ្យបើកឡើងបាទចាប់ផ្ដើមងាមងាមហើយបាទទស្សនាកលេងជាបន្តទៀតបងប្អូនយើងខ្លីៗឱកាសពី Hurricane Ken ស្រូមកអាយ៉ាម៉ាធីថែលគោលអូ 1-0 ថែមមកគ្រាប់ទៀតសម្រាប់ម៉ាធីថែលបានមកគ្រាប់គេងឯងដែរការបញ្ជូនពី Hurricane
បាយិនម្នាក់លេងហើយបាយិនម្នាក់លេងហើយលេងនេះលេងគម្រាមរៀលម៉ាឌ្រីតត្មងបងប្អូនហើយ4-0បងប្អូនញ៉ឹងណា4-0សាហាវរបស់គេសាហាវលុយណាស់បាទម៉ាទីថែលមកគ្រាប់ហេរីខេនមកគ្រាប់ថូម៉ាស់មូលឺមកគ្រាប់លីអនគូរ៉េតស្កាមកគ្រាប់4-0 4គ្មានស្មើនឹង4គ្មានអស់តោះហើយអើបីស្មើអធិស្ស្រ័យច្រឡំបាទតែមិនឃើញក្របបាល់ច្រើនគូនេះទេបងប្អូនយើងណាអូនមកក្របទៀតហើយអ្នកណាសុទ្ធឆែកចាត់បងប្អូនយើងអូអាឡៃតែឆែកបាទអាឡៃទៅរៀបចំគូថ្មីមូលឺងាប់ហើយធុងបាសមូលឺសុទ្ធចូលទៀតធុងបាសមូលឺសុទ្ធចូលមើលមើលអូតែតក្បាលលុយណាធុងបាសមូលឺធុងបាសមូលឺទាត់តែតចូលបាទពីក្របតែចំយ៉ាក់មូលឺថ្ងៃនេះអែមមូលឺតែផាន់ស៊ីនឹងស៊ីកាប៉ត់ស៊ីស៊ីឌឺរៀលមែនណាបងប្អូនយើងនិយាយមែននេះស៊ីនេះស៊ីឌឺរៀលឱកាសទៅជាបន្តសម្រាប់បាយិនម៉ូនិចអូជ្រេកខែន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 ហឺរីខែនអបសាយចំយ៉ាក់ត្រូវបានពីក្របលោកហើយខែនស្រែកឡើងភ្លាត់អូស្ដាយហឺរីខែនបាទជំនាញបាក់ឡាំងដាក់បានមួយក្របបងប្អូនយើងណាចុងម៉ោងមួយក្របមកវិញបាទនេះសុទ្ធស្ដាំត្រង់នេះមិនអាចសគ្រូបានណយអើរបូតសគ្រូបានច្រើនដូចច្រើនសាបងប្អូនយើងណាណយអើអត់ clean sip ប្រឡោះជើងអូថែមនាទីអញ្ញាកដាភ្លុងបច្ចាបញ្ចប់ការប្រកួតយកតែម្ដងបាទអញ្ចឹងអបអសាទរសម្រាប់បាយិនមនិចយកជ័យជំនះនៅក្នុងទឹកដីរបស់ Union Bank Lang លទ្ធផល15គ្រាប់ឯណោះ6